នៅក្នុងពេលហ្នឹងអាត្មានិយាយរឿងចូលភាសាទេខ្ញុំមកខ្ញុំបានយល់ពីការចូលភាសាដែលកុំឲ្យចេះតែយល់ថាចូលភាសានឹងវាជាកម្មវិធីបុណ្យដែលគេបានរៀបចំមកតែបើទៅរឿងចូលភាសានឹងជាវិន័យកម្មទេខ្ញុំរឿងចូលភាសារឿងសីមារឿងកឋិនខ្ញុំចាំណាកឋិនចូលភាសាចេញភាសាសីមាអានេះមិនបុណ្យទេមិនបុណ្យដែលព្រះសម្ពុទ្ធសម្ដែងអត់មានទេព្រះសម្ពុទ្ធបានសម្ដែងថាវាជាបុណ្យទេមិនជាបុណ្យដែលព្រះសម្ពុទ្ធបាននិយាយទេព្រះសម្ពុទ្ធអត់និយាយពីរឿងកម្មវិធីទេខ្ញុំព្រះសម្ពុទ្ធព្រះអង្គនិយាយតែពីរឿងចេតនាប្រយោគយ៉ាងខ្ញុំនិយាយតែពីរឿងចេតនាហើយនឹងប្រយោគៈទេព្រះសម្ពុទ្ធអត់និយាយពីរឿងឈ្មោះបុណ្យអីទេព្រះអង្គនិយាយតែពីរឿងផ្លូវចិត្តហើយនឹងប្រយោគៈគឺសំដៅយកកាយនិងវាចាដែលច្រានដែលវាចេញទៅដោយអំណាចនៃចិត្តនោះព្រះសម្ពុទ្ធនិយាយតែពីរនឹងគាត់អត់បាននិយាយពីរឿងកម្មវិធីនេះថាបុណ្យអីអានេះបុណ្យអីអានេះបុណ្យអីក្រៅពីនោះស្រុកខ្មែរទេខ្ញុំចូលឆ្នាំអកអំបុកបុណ្យភ្ជុំចូលភាសាចេញភាសាកឋិនសីមាស្អីស្អីនោះណាអានេះយើងថាខ្លួនឯងតើយើងឲ្យឈ្មោះខ្លួនយើងទេព្រះអង្គបាននិយាយទេរឿងបុណ្យនោះនៅក្នុងពេលអាត្មានិយាយរឿងចូលភាសាបន្តិចអំពីសម័យដើមពីខនមានការចូលភាសាទេអ្នកដែលចូលបួសនៅក្នុងសម័យពុទ្ធកាលភាគច្រើនជាមនុស្សក្រាស់ដែរហើយក្រាស់ដោយសេចក្តីល្អប្រពន្ធត្រាដាំងភ្លាមអ្នកដែលរត់រកព្រះមុនគេនឹងបានន័យថាអ្នកនឹងមានធាតុស្តៀងព្រះចិត្តបំផុតជារឿងធម្មតាទេខ្ញុំសេចក្តីល្អឲ្យមួយដែរវាដោះនៅក្នុងទីណាហើយអ្នកដែលរត់ចូលដំបូងនឹងភាគច្រើនគឺមនុស្សដែលល្អស្រាច់ដល់ពេលយើងព្រះត្រាស់ដឹងថ្មីថ្មីខ្ញុំបុគ្គលដែលព្រះសម្ពុទ្ធអាចស្រូបទៅបាននឹងមានតែអុខៈឌីតញ្ញូទេពួកបុគ្គលវាមាន4ពួកហ៎សាវកព្រះវាមានអុខៈឌីតញ្ញូមានន័យថាម៉េចមួយប្រភេទហ្នឹងគឺជាមនុស្សដែលគឺថាឧបមាប្រហែលនឹងក្អមទឹកពេញទៅហើយចិត្តពេញមិនពេញទេបើតែសល់ថាបែរតែមកតក់ទៀតរងចាំតែប្រពុតមកឲ្យមកតក់អញ្ចឹងទៅគ្រប់គ្រាន់ហ្មងនឹងថាអុខៈឌីតញ្ញូមកពួកទៀតហ្នឹងឧបមាប្រហែលនឹងទឹកហ្នឹងវាកលាស់ក្អមទៅហើយរងចាំតែបើកមាត់ក្អមហ្នឹងដាក់បន្ថែមបន្តិចទៀតរឿងលើសរឿងបន្តិចទៅពេញបណ្ដោយឯមកពួកទៀតហ្នឹងប្រហែលនឹងទឹកហ្នឹងពាក់កណ្ដាលក្អមគេថានៃយបុគ្គលអញ្ចឹងអាស្រ័យពេលវេលារឿងយូរគ្រាន់បើចាយជីវិតនឹងយូរបន្តិចសិក្សារៀនបដិបត្តិហើយបានបលុះតែម្ដងមានមកពួកទៀតហ្នឹងគឺបែបយើងនេះបែបអាត្មានឹងញោមហ្នឹងហើយបតៈបរមៈអាយ៉ាប់ជាងគេអាយ៉ាប់បតៈបរមៈហ្នឹងអានឹងប្រហែលនឹងទឹកនឹងផែទឹកសើមបាតក្អមហ្នឹងដាក់ចោលហាលទៅមិនអាចពេញបាននេះប្រហែលនឹងទឹកសើមបាតក្អមហ្នឹងស្ងួតសើមប្រពន្ធត្រាស់ដឹងភ្លាមបុគ្គលដែលរត់ចូលទៅរកព្រះខ្ញុំសិតតែអុខៈដេតាញូបណ្ដោយកូនសិទ្ធិកូនស្ដាច់កូនកហាប្ដីសេនាអាមាតសត្វតែអ្នកមានបុណ្យឲ្យច្រើនទៅបួសទៅមែនណាបួសមែនដល់ពេលអញ្ចឹងមានចាំបាច់ឲ្យត្រូវនិយាយច្រើនខ្ញុំនៅក្នុងពួកគណៈមួយដែលមនុស្សភាគច្រើនយល់ការទាំងអស់មានចាំបាច់ត្រូវនិយាយខ្ញុំសាកកាត់មើលខ្ញុំនៅផ្ទះជាមួយកូនហែ10នាក់គ្រួសាររួមនៅរូបនេះប៉ុន្តែកូនយកមួយមួយហ្នឹងសត្វតែពួកអ្នកចេះដឹងទាំងអស់សត្វចាស់ចិត្តចាស់កំណត់សត្វតែមេគ្រួសារក្នុងម្នាក់ហ្នឹងអាចជាទីពឹងរបស់គ្រួសារបានរឿងអីយើងបាច់ត្រូវនិយាយច្រើនខ្ញុំគាត់មើលម៉ែឪមិនធូរទ្រូងមានកូនយ៉ាងចង់កូនសត្វតែចាស់ចិត្តកាគំនិតទាំងអស់សត្វតែមនុស្សគេបាក់ចិត្តបានសត្វតែយល់ការទាំងអស់ពុកម្ដាយណាម្បាក់និយាយអត់មានទេដូចគ្នាខ្ញុំពេលដែលប្រពន្ធត្រាស់ដឹងថ្មីថ្មីអ្នកដែលចូលទៅរកព្រះហ្នឹងគឺអូខេដេតាញូអត់មានចាំបាច់ត្រូវបញ្ញត្តិរឿងសិក្ខាបទអីទេពូស្រួលនិយាយគ្នាហើយគ្រាន់តែបយលធွာបយលអីទៅបាទមួយជីវរមួយប្រត់ទៅទៅបដិបត្តិធွာទៅមកទឹកក្រោយមកវិញមលុះបាត់ទៅអញ្ចឹងទៅជួនកាលទៅមកជួបដងបយលធွာពេលហ្នឹងមលុះទៅនឹងម្ដងចប់ដល់នៅសល់តែកិច្ចគឺដើរបយលគេអញ្ចឹងទេឬថាត្រឹមវិបច្ចេកតញ្ញូបើនេថាស្ដាប់ធွာរឿងបយលឲ្យពឹសស្ដារបន្តិចអូខេដេតញ្ញូបងនិយាយសង្ខេបចំណាយវិបច្ចេកតញ្ញូនិយាយរឿងឬពឹសស្ដារជាងមុនបន្តិច
ហើយក៏បន្លោដូចគ្នានេះក៏មិនបាក់ញ័យដែរនៃយបុគ្គលនេះត្រូវការការប្រាប់ប្រងច្រើនប៉ុន្តែក៏មិនមែនថាញ័យបានដែរញ័យបានអញ្ចឹងអាត្មាលើកមកប៉ុណ្ណឹងចង់ឲ្យញោមបានឃើញថាពីសម័យព្រះអង្គពេលដែលព្រះត្រាស់ដឹងថ្មីថ្មីញោមបុគ្គលដែលចូលបួសក្នុងសាសនាព្រះអង្គធម៌វិន័យរបស់ព្រះអង្គអត់ចាំបាច់ត្រូវនិយាយច្រើនទេដល់ពេលយ៉ាងការបញ្ញត្តិព្រះវិន័យក៏មិនមានដែរនៅក្នុងសម័យណាដែលភិក្ខុសាមណេរនឹងបួសច្រើនទៅច្រើនទៅមួយក្នុងសម័យណាដែលលៀបសការៈនឹងកើតច្រើនទៅក្នុងធម៌វិន័យនឹងមួយក្នុងសម័យណាដែលភិក្ខុមានភាពពុតត្បុតចាប់ផ្ដើមចេះធ្វើខុសនឹងមួយពេលនោះទើបប្រពុតបញ្ញត្តិវិន័យនៅត្រង់ចំណុចហ្នឹងអាត្មាគ្រាន់តែអាត្មាចង់លើកតំណែងបន្តិចដើម្បីបានជាកំណត់ដល់ញោមណាមានអ្នកខ្លះគាត់ស្ងល់ចេះគាត់ថាប្រពុតជាសัพបញ្ញូមានន័យថាជាអ្នកដឹងអ្វីៗខាងមុខបានណាដឹងសពគ្រប់អាចដឹងបានរឿងខាងមុខប៉ុន្តែសួរហេតុអីបានជាព្រះអង្គហ្នឹងត្រាស់ដឹងឲ្យភ្លាមមិនចងក្រងធម៌វិន័យនឹងទុកមុនទៅដូចថារៀបជើងព្រួលនឹងត្រុកស្រាច់ណានាចូលមកគៀបយកណានាចូលមកគៀបយកមកចាំបាច់បដែតបដោយមានរឿងរ៉ាវឯណានេះធ្វើខុសឲ្យតាមហាមលោកដល់មានរឿងទេវទត្តធ្វើប៉ាត់ណាប៉ាត់ដៃក្នុងធម៌វិន័យព្រះអង្គមិនចាំបាច់ហាមខាងក្រោយទៅអីបើព្រះអង្គដឹងថាតទៅឬមានរឿងចេះចេះចេះដូចថារឿងនោះដូចរឿងភិក្ខុអញ្ចឹងអ្នកធ្លាប់មើលរឿងភិក្ខុចាំរឿងភិក្ខុម្ដងហើយមើលសារកសែតដូចដឹងដល់ណាតួឯតួរងឲ្យមានរឿងរ៉ាវដឹងអលេងសន្តិសុខហេតុអីមិនក៏មិនប្រពុតដឹងរឿងរ៉ាវអញ្ចឹងដែរមិនក៏ប្អូនមិនចញ្ញាត់ទុកទៀមស្រេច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 អញ្ចឹងទៅចំណុចហ្នឹងបើយើងគិតមកដល់ខ្ញុំយើងអាចបន្ទោសព្រះអង្គបានណាមានភិក្ខុដែលចូលទៅរតនាព្រះថាព្រះអង្គមិនបញ្ញត្តិធម៌វិន័យតែម្ដងទៅសំគួរដល់ពេលហើយប្រពុតថាមិនទាន់គួរទេបងឲ្យហេតុផលថាមនីសរិបុត្រតរថាអ្នកបួសនឹងច្រើនទៅច្រើនទៅមួយហើយអ្នកដែលមានពុតត្បុតគឺថាចាប់ដើមមានកណិតខូចនឹងខុសមួយមួយមានបុគ្គលបែបនឹងមួយហើយលៀបសការៈនឹងវាកើតច្រើនអាឬបច្ច័យ4វាចេះតែចូលមកច្រើនទៅច្រើនមួយបានប្រសាមពុតត្រូវដាក់វិន័យក្នុងសម័យហ្នឹងឲ្យវាសមកាលនៅក្នុងសេចក្តីហ្នឹងប្រសាមពុតនិយាយថាប្រសាមពុតព្រះណាឧបមាដូចពេទ្យដូចឆ្លៀសអញ្ចឹងខ្ញុំសូម្បីតែយើងនឹងស្គាល់រោគនឹងក៏ដោយយើងនឹងមានថ្នាំប៉ាកែក៏ដោយគឺថាគាត់នឹងប៉ាកែគាត់អាចមើលរោគដឹងថារោគរោគអីហើយមានថ្នាំប៉ាកែទៀតទោះជាយ៉ាងហ្នឹងក៏ដោយខ្ញុំប្រសិនបើរោគរបស់គេនឹងមិនទាន់ប្រកបយើងអាចដាក់ថ្នាំបានទេគេថាយើងឈួតឥឡូវខ្ញុំសាកគិតមើលខ្ញុំជាគ្រូពេទ្យដល់ប៉ាកែស្គាល់សមុតឋានរោគហើយថ្នាំរបស់ខ្ញុំស័ក្តិសិទ្ធតែថាយើងទៅចាប់ដៃគេទាំងតែគេមិនទាន់កើតរោគណាអ្នកឯងតទៅត្រូវកើតរោគឥឡូវខ្ញុំចាប់ដៃសូមចាប់ដៃវះដាក់ថ្នាំតើមានអ្នកណាខ្លះដែលទទួលព្រមថ្នាំរបស់ខ្ញុំអត់ទេគេថាឈួតគេបន្ទោសស្រាយជាមួយពេទ្យហ្នឹងដូចគ្នាពេលដែលភិក្ខុណាមួយមិនទាន់ឃើញខុសទេខ្ញុំមិនទាន់បានធ្វើខុសមែនទេឃើញខុសទេមិនទាន់បានធ្វើខុសទេមហាជនទាំងឡាយគឺមិនទទួលស្គាល់ទេថានោះជាកំហុសប្រកបតែចោតចំពោះព្រះថាព្រះអង្គដាក់វិញ្ញាណមកទៅអីបញ្ញត្តិមកទៅអីអាគេមិនខុសផងធ្វើឯងណានេះវាទៅយ៉ាងហ្នឹងអញ្ចឹងវាជាបាបផ្លូវចិត្តណាបន្ទោសស្រាយចំពោះព្រះហ្នឹងអញ្ចឹងបានជាព្រះអង្គបដែតបដោយតតមានរឿងរ៉ាវកើតឡើងតតមានរឿងរ៉ាវកើតឡើងហើយបានប្រសាមពុតបញ្ញត្តិព្រះវិន័យទៅឲ្យសមនឹងតែម្ដងរោគកើតឡើងដាក់ថ្នាំពេទ្យនឹងប៉ាកែទៅដាក់ទៅត្រូវបដោយចំម៉ាច់បដោយនិយាយមកដល់ចំណុចណាអាត្មាចង់និយាយរឿងការចូលភាសាហ្នឹងអំពីសម័យដើមអ្នកលោកអត់ទាន់ចូលភាសាទេលោកដែលបុះដំបូងណាមានរបៀបមានអាចារ្យមានយាត្រឹមត្រូវល្អណាលោកស្គាល់ការស្គាល់ពេលវេលាការដាហៅបុលោកនោះដល់ពេលមកសម័យខាងក្រោយវាដោយអ្នកសម្រាមសម្រាមទៅជាមួយចេះចូលទៅបោះដែរទៅដល់ពេលចូលទៅបោះតាមក្រោយនោះវាប៉ាត់ណាប៉ាត់ណៃវាមិនស្គាល់មេស្គាល់បាយវាដើរប៉ាត់ណាប៉ាត់ណៃអញ្ចឹងទៅខែប្រាំងក៏ដោយភាសាក៏ដោយប្រាំងអញ្ចឹងដើរជន់ត្រូវបន្ទូងគេខែភាសាលោកនៅតែដើរលោកចូលចិត្តដើរបោះសម័យមុនមកក្រុមទៅ50ផង60អងខ្ញុំមើលទៀមនៅតាន់ឥឡូវនឹងទៀបើថាគេដើរទៅណាដើរព្រូទៅមកក្រុមញ៉ោយើងឃើញប្រុសប្រុសទៀតខ្ញុំដែរមើលសង្កេតមើលទៀតខ្ញុំមើលពួកគេដើរមកក្រុមនេះគេ10អ្នក20អ្នកគេចិត្តដើរក្រុមខ្ញុំទៅព្រូដូចវងគោហ្នឹងទៀតដែរពីខោសម័យមុនលោកទៅបដិបត្តិធម៌ចឹង500អង100អងដល់ពេលចឹងទៅម្ដងជន់ស្រែជន់សន្ទូងគេអ្នកស្រុកទាំងឡាយគេតេលាថាសាមណេរអត់មានមេរយាទអីទេ
มาสกอลคายปรางคายภาษาคายภาษาเนื้อตาดาวติดกิอุปมาท่านได้สมบัยตะปุบะไซเยมือตะสามนะปุจาปุอัลโลก็กบิสกอลสมบกไปได้ดอกเปรย์วิเลียไปสำราเนี่ยกันนะสมัยปุประเดปีจุปุเนี่ยบวกราศาสนาเปรียนะปุเนี่ยบวกเสซอต่างหลายนู่นก็เกมียนวินัยมีตลอดโอเคได้เกมียนเมาสำราเมาได้สามนะคนชายบวกปุ่นนั่นเป็นก็ดาวเองชุ่มโจสักจังเกมประตูสลายจังยมดอกเปรย์ยังประสามปุ่นรองจามหายนั่งการล้างยมรองจามหายนั่งอ่อยคืนตัวตรองนั่งบานตะทากุนใหญ่บานสัตว์โลกนั่งวิ่งยังการนับเบอร์มันตอนมีเรื่องมีราวได้คือใหญ่บานนี่ตัวแต่มีเรื่องราวมาดอมาดอร้อยบันเย่ถ้าพี่เราตัวเยาพี่จะดันยังไม่ยงมันรู้ปะบัสันจะเก็บปราภาตัวแต่การเรื่องใจการเรื่องย้อนจานาติกบาลมีอัปจานาติตัวแต่มีเรื่องราวนั่งการล้างบ้านริพยาหลังเต็งเราไปยังพรุ่งไฮแต่เนสโลกเตเดลภาษาปวดปัญญาพิเคราะห์จะประดามปีไทยมารวยแคร์ศาสตร์คือจิตไทยได้โจภาษาเฮ้ยอย่างนั้นระยะเปลใบคายนั่งปีเขามันอายเตอร์ขนมตีนามวยเอาประหัตเรียลางแตงเด็กลุ่นไอเนกราวด์เลยอย่างนั้นใบตะขนมระเวียงใบคายนั่งปีเขาไอดาวเตอร์ดาวมอกเจนเตอร์สโลกเจนไอบานปันท้ายส้มกับอ้อยเจนเตอร์ปีทั้งไงโลดจิโร่ดอกไงใส่ประหัตเรียลางไอเนกราวด์อันนั้นการตัดได้ภาษาชีวินัยบนโลกตั้งชีวินัยจะกามเองยมโยบิทาวินัยกรรมจังยิ่งทวิจิกเจตองโดยลูกเนี่ยบุตรเต้เป็นจิบอนไซเวียอัตติเรื่องโจวภาษานั่งเหม็นบอนเน่โจวภาษานะยมเหม็นบอนไอตีคือดอลเปลนั่งอ่ะจะปีมรอยคาซานั่งอ่ะคือปีเข่าต่างลายนั่งเตือนในขนมวัดบ่าจองเจนเนี่ยเจนจะเปียรุนเรียรุ่ยหอยปลักหลังเปียตัดเรียรุ่ยหอยดาวเจนจ่อตัวนาก็ได้ตัวบันบากได้ตัวบอนนาก็ได้แต่ส่งผมเอาไปเรียดเรียลางให้คนไอ้ในทางคราวด์ในหุ่นมังงายบาลนี่รับท่านได้จะสร้างเทือกบรรทุกกอดจิกายปีในบ่อเปรี้ยมาในทางเนี่ยนั่งประตูจมูกอัญญาบ่อเปรี้ยรับท่าเจียบันในขนมการในพิเศษจำใบโดยทางเมียนโยมเชยยังนะปกบันไดเชยตะการตะเลงหรือเมียนเกนในสก๊อตชงไงกินิมุนหรือปีโคสามในวัดเซนเซนชงไงกินิมุนตาตะเธอดึงได้ภาษาปุ่นเลิกเลยยมพระพิชีวินัยบอกประเดี๋ยวตาวิมแมนเจียฉบับทอมมาเจียได้แต่เต่าหรือบ่อนบาปไอ้เมาวิกำนาหน้าอ่อนตีในขนมการในแบบนั้นไงยึดตรการดาวเพลย์ช่างไงยังเลวช่างไงยังภาษาปุ่นอ่านในญาติในสัตหะการในอยากเกิดมีในทานโลกน้องไอ้เธอในเธอทานจัดถ้าทำไมไอ้เต่าตลอดบ่วงขนมเวียงเปิดทั้งไงอันเต่าสัตย์ไทยเฮอาเกจิสามิโลกต่างจัดจังตัวตามวินัยบอกประเดี๋ยวไอ้เต่าบ้านปุ๊บเปิดไงดังตอนเอตีเกตังตอนเอวอดเกตังแต่เติมมอยต้อนกับอ้อยไปได้ตัดไงตีมไปได้หลังอย่างนั้นบัสันจะไปได้ตัดเรียนหลังให้รอบท่าเติมบัตรกี่นะยังมาเมื่อเติมตรองจำนวนนั่งยมเรื่องกาโจบัสซาเรื่องกาจำบัสซาไอ้นั่งเชียร์วินัยจากการบอลโลกเต้เชียร์วินัยจากเกจเชียร์วินัยบอกไปโคกสามเนเต้เหมือนแมนเชียร์การไปที่บอลเต้ยมอ่ะตรองสอบไทยได้ยังทางบนโจบซายังเตอหายเตียนน้องอ่ะคือยังเทวเจเต้ยังเทวน้องในทางอ่ะเบอร์โลกหนึ่งวอดหอยใบไข่ยังลงเวียนไอ้อ้อยสมัยมุนเวียนเมนปูไม้น่าสู้เลยน้องปลาจะเกี่ยงปลาไอ้นั่งหอยลงเวียนเมนตรอไปเต้ยังเกณฑ์สระน้องกบานเรย์ขึ้นเดียจิตปฏิจิตเตียนนั่งตะเกณฑ์โลกน้องไทยโจบซานั่งเต้าดำใบโลกบานปลาปลาปีสมัยดำกับปลาจิงโกมเกมจิงโกมปลาโกมอันนั้นจิงเกียงเราไปบอกทางคราวที่เก็บปลาเตียนเราไปมาดอสมัยยังยังแต่หายเตียนได้ยังบ่เก็บปลาปูนไม้ถอยจังบรรยมตะการเป็นเรื่องดอกบิโคสามในไก่โลเดนโซนเมียนแต่เรื่องตะเกียนลอยตัวเองเราไปบอกถลายเพลิงตะบันดังตีหายเดือดร้อนนั่งอ่ะมันแมนจีบินในมันแมนจีบอลได้เปรียอันอันอันญาท่าเตาแต่เถอะบอกท่าเตาแต่เถอะหรือบันสำแดงตกท่าจีบอลโจวซาอันเมียนได้ยังคือวิการล้างโดยหายทาเนี่ยสระบานวิจารณาเคยทันโลกไปออดเมียนไอ้อ้อยโรโจภาษาน้องวิ่งเงินน้องวอดนะยังเกี่ยวไรเตียนไรปฏิเต้น้องประเกณฑ์โลกใต้ตะพนังตาวิโจตะขนองเรื่องเตียนธรรมดาเต้จองใจดมเล็กได้สกดอปุโลกเนี่ยบัวไอ้โลกบานเรียบานโซ่ตัวกับไอ้โลกเงินยัง
hơi khăm ai dớn chập tròn à thằng nó chập tròn thằng nó thả bồn châu và xa hơi đoan phía hai tiên hai từ nó đã chạy tạm bọt tạm bây giờ nơi con rừng nó của miền đã chia được cả đã bây rộng xì chẳng đây đã chạy tiền chạy ấy đúng không tạm bật tư nhôm sạm cha nam mưa tạm bọt sọc ngay khi mình ra tiền tế bọt á rùa ca dâu của tiền từ bọt đam bây ơi mình phơi tại bọn nó đam phơi đam bây ấy thả đam bây mưa tập hơi đam bây bạn để bạt thôi chẳng tê mọi chọn sạc chọn ấy chẳng à là bây giờ prau pel prau pu ta hỏi bây giờ edk ở tiền đúng ở thầy nó mới ở thầy phần đầu tam vọt khang nó kỳ vô lần chơi kỳ mình riêng đây tập hơi miến á vì này bây giờ hiện tại ba cái bảy đỏ lường lường đúng không miền sọp cột phần tay chạy ba kỳ tha bờ nước non vọt mình ở tiền chẳng cái đại giả hay tới chẳng vậy miền vọt nước bài tham ăn nó còn chẳng đây kỳ tha bảy khai nó tới tội ta hiện là lốt đang tại đại giả này vì chơi tới chẳng tới à đường para việt nó cứ thả à ca chạm to à chán nó bị chẳng ai chẳng bốn chỉ bảo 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 mình cũng mình mơ mình cũng tụi mình mơ hạt phò phó chạm to mọt khả nếu mà chỉ bảo tham mệnh mìa bảo dạ đúng nè xong đây nà đại vì lưu loàn mà to khả nếu ai bị chà nà phong cũng chạy tới chạm dầu phá liếm nộ mìa bệ đề cạ xăm bảo tiên nên nè cũng toàn chạm dầu bảo hai trăm tờ khơi nằm ra tại bảo mình ai mưu sập hơi đi ai mưu sập hơi cho còn tái cho chà nà chẳng á ทางอาตมาเนี่ยทางตำเรียมตำรอบปีมุนก็จับต่อขณีก็ท่าบะมันอ่อยปะเตียนบะมันอ่อยเตียนเด็ดใบขายตาลดตั้งดักจะสาดอกไปย่อมไม่ได้มองภายตีนดอกย่อมใช้สลาชันอ้อมมวยเนื้อบ่อนอาสลาเติมเธอหอยกอสางลังสกอมเนี่ยสระใช้อ้อเต้แตงปุ่นสรุปแตงไอประมาณอ้อนปลังเปรียแตงทงสางทงไอเนื้อน้องต้องอ้อกอใส่เนื้อน้องน้องก็ได้สากระนิดบอจ่าไปดาวเนาะอ่ามันมือเพลมันมือกระบวนมันมือเกมือไอ้นะมันตัวนอมเกนุประการเยาประกอบไปโกนจ่ายเธอตามคือลาตาพอลเดี๋ยวซ้อมแฮตพอลเดี๋ยวเตาเรื่องไรจะสาไปเมนเดี๋ยวเตาเรื่องเตียนของตีอ่าแล้วนึกเยอะมีไอ้เตอร์อ้อยเตี้ยมยมกงตัวเชียร์เยี่ยมนอมนี่หายเตียนอาบวอดน้องพวกเนี่ยนอมเราหายเตียนอาบวอดนั่งคลาเต้เหมือนบานเกิดยังไงนะกระทำวิสมัยบนก้อยเตียนอ่ะแล้วได้หายเตียนภาษาคือเตอร์ตัดเตียนยังไงเอาบานเกิดตรองจะน้อยถ่ายเอ๊ปลาเตียนไอ้เบอร์กีปลาเพลิงปูนไม้ท้ายนั่งนั่งต่อยเตียนนาหรือบะสงบยังโจ้ไถ่สางติดจุ้ยตึงแต่ปนังตึงคณีเวียนบานเกิดตรองนั่งบานเจตบาบุบวลกีเธอเตียนภาษาเนาะนั่งมวยไอ้มาเครื่องมากรมเตียนนี่โดนติดไอ้ตำสักเตยน้องนะน้องดาหายเตียนภาษาดาวอดนั่งยกเกยยกชมุกนั่งพองวัดนากุศลได้เด็กคนหนึ่งรวมไปลุยด้วยนะโยมมาโจ้ได้ในมาดามันนอนมาดามันต้องใส่ลุยโยมสดปานโลกบ้านเอ๋ยเวงจัดบ้านเอ๋ยถ้าบ้านเกชัวบ้านเอ๋ยกุศลดังเช้านี่นะแบบใบเอ๋ยยังได้อันดังพองโจตรองตอนนั้นบุษณะเฉลี่ยลุเตียนลุเอ๋ยเดือดไม่ถึงวิชาเตียนภาษามวยสามสับเรียลยังติงจะดอกปรามเรียลยังเมาแบบบานคลาไม่ยางเตยเกดังเกดังอันยังเมาวิมีนเนี่ยเฉลี่ยเราซีนจ้องอ่ะหายโยมตัวประดังไอ้ติงเตียนน้องก็ตามตาธรรมะกระทาเตียนภาษามันจะใบเต้ชุบเต้เตียนภาษาน้องใบไฮเต้โยมโจตัวมือบวชนาเคยจะบวชเรียนโซ่ได้ความเพลือควายเต้ประกันประใจโลกได้เต้ขณะประกันสร้างมลิตไอ้มือบวชน้องปลาเพลืองรอดได้ก็เกิดกลายปูนเต้อัตราหายเตียนไอ้เต้โยมหายเตียนนั่นจังไรนะจังไรตรงอาธาเยาเตวัดเตียนะโลกมันปลากาเตะลวดโลตรกาอ้อยเตะดับไปยังเตยเยาตุลุไอจันวิ่งบรรลุไอจันวิ่งเวียนลุตังสรอตังสรอเวียนซอมมาจ่าเตียนกีธาอ้อยยังอ้อยติสันดับไปอ้อยบานมันเตะวิจอดไหลจันเกมเยากีธาอ้อยดูจะหอยลุด้วยดาวไม่บานยังตัวกับจะทำสายเตียนไอบะเตะเราจะจอดเท่าไปเลยเอาเกี่ยวกับตัวสรอจ่าวิ่งด้วยดาวมีแต่ชั้นได้กี่โลเตียนภาษาเนาะให้ยังตัวปรังติงใส่ที่ปรางปูนไม้นั่นสู้ต่างกบเตียนมีไอ้อ้อยอ้อเต้ยังปูเนี่ยนอนบกหายเตียนนั่งกลมจะตามจานาพองแต่มาบันมึงเรียนโยมไปคางดามโยม
ពេលដែលខ្ញុំធ្វើបុណ្យខ្ញុំត្រូវមើលត្រួតចេតនាមើលតើអញចិត្តអីបន្ទាប់ពីត្រួតមើលចេតនាហើយមើលស្អីទៀតប្រហែលយ៉ាងទៀត5មើលចិត្តមើលវត្ថុអេលោកប្រើអំពូលម៉ែតមើលសភើហើយទៅទិញទៀនរកប្រកាច់យកអីបើទៀនទៅយកទៅកាប់លក់ចិនមីនរ៉ាល់ដែរមើលវត្ថុហើយមើលអីទៀតមើលបុគ្គលទៀតទេអញថ្វាយទៀនទៅអ្នកហ្នឹងអ្នកហ្នឹងមនុស្សមិនដែរមើលសិនមិនចេះទៅគ្រប់ត្រូលជួនកាលទៅថ្វាយទៀនវាសាចូលសាំងហ្នឹងមិនយកទៅអុជអីទេនេះមុខនេះមុខរោស៊ីទេនេះមកមកយកទៅលុយចាយទៀតគេបានទៅអុជអីទេមើលបុគ្គលមើលបុគ្គលហើយមើលពីតម្រូវការក្នុងវត្តគេត្រូវការអីបុគ្គលនឹងត្រូវការអីដែលចាំបាច់បំផុតជីវិតអាណាត្រូវឲ្យមុនអាណាត្រូវឲ្យក្រោយហើយមើលពីប្រមាណទៀតកុំបច្ចុះបស៊ីលឹះលឹះខុសតំណងអពៈសៈអពៈយុះធ្វើលោកពុលទេហ្នឹងមើលប្រមាណផងអ្នកបោះមានជីវងបាទទៅប្រគេនមករស់មករស់ទៅកុំឲ្យលោកវាត្រេកត្អាងឬផ្លូវលោកឯងទៅពៈសៈពៈយុះពៈអីណាបច្ចុះបស៊ីលោកពេកទៅវាខូចអស់ទៅណាដូចដាក់បាយឆ្កែហ្នឹងកូនឆ្កែតូចដាក់បាយច្រើនពេកពីស៊ីទៅវាប៉ោងពោះវាខូចអស់រៀងវាខូចវាឆាប់ងាប់យើងដាក់ល្មមល្មមប្រមាណទៅបស៊ីបស៊ីទៅនៅបានខ្ញុំធ្វើបនឆ្លាតខ្ញុំពិនិត្យមើលចេតនាមើលវត្ថុមើលបុគ្គលមើលពីតម្រូវការមើលពីភាពចាំបាច់ហើយនឹងមើលប្រមាណបើខ្ញុំធ្វើបនពិនិត្យមើលរឿង5យ៉ាងខ្ញុំឆ្លៀតខ្ញុំឆ្លៀសដោយរឿងចូលភាសាអញ្ចឹងតែបើអញទៅមើលវត្តទៅវត្តក្បែរវត្តអញហ្នឹងពិនិត្យមើលទៅឃើញថាមានការរៀនសូត្រដែរលោកនៅវត្តហ្នឹងប៉ុន្តែវាអត់មានភ្លើងប្រើខ្វះខាតដល់ពេលយើងខ្ញុំមើលពីចិត្តរបស់ខ្ញុំសិនអញជួយលោកនេះសាអីនេះសាចង់ឲ្យលោករៀនសូត្រអាចិត្តល្អទេបងណោះយ៉ងដល់ពេលយើងមើលអីទៀតមើលអំពីវត្ថុដែលអញឲ្យទៅសមដែរលោកប្រើប្រេងប្រើអីយ៉ាងរៀនសូត្រនឹងអញឲ្យទៀនតិចទៀនត្រូវដាក់អីនោះទៀនឲ្យទៀនលេអាសាទៀនក្បាច់ទៀតមានឲ្យកើតទេខ្ញុំទៀននោះលួយលួយទេអាទៀនក្បាច់នឹងឲ្យតាំងតិចទៅប្រឆេះវិវិទៅអាចោលឡងរីវិញវិហេហេមកើតកាទេលោកប្រើសាំងសោះឯងទៅលោកប្រើប្រេងពូលម៉ែតឯងទៅប្រកាន់ទៀនអត់ត្រូវដល់ពេលមកត្រួតមើលបុគ្គលទេបុគ្គលនេះអញឲ្យទៀនទៅអញឲ្យប្រេងទៅនឹងដើម្បីរៀនសូត្រតាមចេតនារបស់អញមែនឬយ៉ាងម៉េចទេឬដាក់ទៅវាចូលកប៉ៅផ្លុកទេហ៎ហេមកើតអាចារ្យនេះមុខនេះមិនសមគួរទេមិនបុគ្គលអាចារ្យបើគេត្រូវបើគេលោកអង្គណាលោកនោះមកចូលទៅដល់អង្គណាដែលលោករៀនសូត្រដែលអង្គណាដែលយើងគិតថាគួរបូជាខ្ញុំទៅដល់បើគេបច្ច័យលោកបានទេគុណចាយរបស់កណាមកតាអត់តែកតអាចារ្យទេអាចារ្យខ្លះខូចណាស់ញោមអាចារ្យខ្លះញោមយកប្រគេនមកញោមយកបច្ច័យមកប្រគេនលោកក្នុងវត្តជួនកាលបានដល់លោកទេអើបច្ច័យ4បច្ច័យ4តាំងយ៉ាងឯងប៉ុន្តែលោកបានចាយទេញោមកុំសង្ឃឹមអាត្មាជួបមកច្រើនណាស់បច្ច័យ4បច្ច័យ4ទៅដកប្រគេនលោក5000 5000ទៅក្រោយពីនោះទៅយកទៅធ្វើកសាងកោអីណាតាមចេតនារបស់គាត់ទាំងទៅជួនកាលទៅក៏ចាយគ្នាស៊ីខ្លះទៅធ្វើអាចារ្យបានស៊ីសាំងធ្វើទៅអីវាអញ្ចឹងញោមអាចារ្យខ្លះក្រលហាមដល់ពេលមកនៅវត្តយូរទៅបានមានបានមានលុយមានអីណាឡើងផ្ទះឡើងអីគាត់មើលហើយពួកអ្នកនាំមកធ្វើបនគេមិនទៅចឹងវិញអញ្ចឹងញោមមើលបុគ្គលដែរណាពិនិត្យមើលដែរលុយរកបានដោយលំបាកមិនត្រូវចាយប្រសាមពោធារកសម្បទាដល់ប្រមេការរសាទ្របផងខ្ញុំចេះតែចាយណាបើញោមលុយវិហារវិហារកប៉ាល់ទេអាហ្នឹងបាច់ទេចឹងបាច់ឲ្យគេទៅមិនគិតរឿងចឹងទេអាត្មានិយាយគ្មានប្រយោជន៍ទេបើសិនញោមវិសបោលុយពេកកាលណាលុយហៀកប៉ាល់ទៅចេះដឹងអីអានឹងចាយចោះតែបើញោមគិតថាឯងវារកបានដល់លំបាកដែរគួរទៅចំណាយមានប្រយោជន៍បើដាក់ទៅបានដល់លោកចាយមកដាក់ទៅអីអញចង់ឲ្យលោកចាយលោកបានចាយដល់ពេលញោមពិនិត្យមើលទៀតពិនិត្យមើលអំពីតម្រូវការចាំបាច់ញោមបើតាមអាត្មាសម្លឹងមើលញោមមិនដឹងថាភ្នែកញោមភ្នែកអាត្មាខុសគ្នាអត់អាត្មាសម្លឹងមើលឃើញថាកិច្ចរបស់អ្នកបោះក្រៅពីរឿងរៀនអត់មានអីទេយ៉ាងលោករៀនផ្លូវលោកដោយលោករៀនផ្លូវធម៌ក៏ដោយចាត់ទុកថាឧបត្ថម្ភលោកដើម្បីចេះដឹងទៅចោះទៅលោករៀនផ្លូវលោកក៏ដើម្បីសង្គមលោកដែរបើលោករៀនផ្លូវធម៌រឹងយត់តែត្រៃអរហើយដល់ពេលរៀនខ្ញុំគិតមើលរៀនត្រូវការឲ្យរៀនបងថ្លៃសាលាសភើប៊ិចចៃទៅសាលារៀននេះផ្ដោតទៅរឿងអាហ្នឹងមិនត្រូវខ្ញុំទោះជាលោកកូនអ្នកស្រុកក៏ដោយលោកទៅបោះហើយក៏ដោយកាលណាយើងឧបត្ថម្ភលោកអាចេះខ្ញុំមិនបានអត់ផលទេពួកលោកមិនទៅណាផលផែនដីនោះទេបើលោកនៅបោះក៏លោកជួយបញ្យលធွာញោមដែរបើលោកសឹកទៅក៏លោកអ្នកទាំងអស់ហ្នឹងឯងចូលធ្វើការក្នុងសង្គមរបស់ញោមអញ្ចឹងវាត្រូវជះអត្តពលជះប្រយោជន៍ដល់ញោមវិញទេតែអញ្ចឹងខ្ញុំយើងឲ្យអញ្ចឹងទៅវាឲ្យមកវិញដោយមហាសមុទ្រអញ្ចឹងខ្ញុំពេលដែលទឹកវាស្រោបពីមហាសមុទ្រទៅ
สมบทนั่งไปเพย์ตัวจีตัวจีปะโป้งนี่ไปสรุปตึกเจ้าตะเจ้าลงตีนาก็ได้ยมสมบทเวียนได้กำนันยี่เวียนได้เพย์ทั้งติดไปสรุปย่อไปไอ้อ้อเตอร์เวียนมันเมาหวยอ้อได้ไอ้สรุปย่อเพลียงขนมตีนาก็ได้จังเพลียงลูกพนมก็ได้ตีตัวได้บังนาได้ตะเลนาก็ได้ตับสักเพลียงนั่งเทียะสมบทนั่งตะบานไว้ยี่ได้ใส่สมบทวิจิตรติดยังไปตึกเพย์โปรยท้ายเพลียงเลยนาเลยนาได้สมบทเวียนได้กึศยังไงโดยโยมเนี่ยมันทางโลกเกาเนี่ยนาก็ได้เนี่ยสกนาก็ได้อันเกิดแต่เมียงทางไอ้โลกนั่งแจ๊ตัวจีบัวเตอร์ก็ได้สักเตอร์ก็ได้บัวละหดก็ได้สักก็ได้การนาบ้านไอ้โลกแจ๊ดังยังเป็นมันอ่อนทีตัวจีโลกตัวสับปลุกไปย่อยในขนมตีนาก็ได้โยมคนโยมในขนมสังคมนั่งได้อยู่เลยปัญญาสกละกำหนดอาวุธจะเบียนดีเนี่ยสกอาธมากลายฮะตัวอุปถัมภ์ไอ้โกนเนี่ยสกเราเต้นเกมเรียนบอลเยอะเกิดแต่โกนสกเยอะเต้นนี่เป็นกำหนดอักรอนจังจำนายไอ้โกนสกวิ่งจะเรียนสกเกนគេនេះខំប្រគេនយ៉ាងហានគេយកចិត្តទុកដាក់គេឧបត្ថម្ភបច្ច័យ4ដល់កូនសិស្សដល់កូនស្រុករបស់ខ្លួនដល់ពេលឯងមករៀននៅស្រុកខ្លួនអ្នកខ្លះមានកំណត់មិនល្អទៅគិតគូអីលោកគេហ្នឹងតែចឹងខ្មែរយើងកំណត់ខូចអាព្រោះតែរឿងគិតអញ្ចឹងហើយបានវាអត់មានអ្នកចេះដឹងនោះណាកូនអ្នកស្រុកណាក៏ដោយខ្ញុំទោះជាលោកបួសក៏ដោយលោកត្រូវសឹកតទៅក៏ដោយបាច់ដេញដោលឲ្យទៅលោកត្រឹមត្រូវទៅលោកចេះដឹងលោកទៅនៅក្នុងទីណាក៏ដោយខ្ញុំលោកសាបព្រោះប្រយោជន៍ទៅវាគង់តែបានមកញោមឯងអញ្ចឹងណាដោយមហាសមុទ្រហ្នឹងទោះជាមេឃនឹងវាស្រូបទឹកពីមហាសមុទ្រហើយវាយកទៅសាច់ក្នុងទីណាដែរមហាសមុទ្រវាមិនភ័យទេអង្គុយញាក់តែជើងតិចទៀតហូរមកវិញហើយអញ្ចឹងពេលដែលយើងឧបត្ថម្ភឲ្យមនុស្សចេះខ្ញុំមិនថាកូនណាក៏ដោយមកពីស្រុកមកពីខេត្តណាក៏ដោយនៅក្នុងវត្តយើងឲ្យទៅលោកចេះដឹងទៅថ្ងៃក្រោយលោកមិនសាបព្រោះប្រយោជន៍នឹងដល់អ្នកស្រុកយើងក៏ដោយលោកទៅធ្វើអីក្នុងទីណាក៏ដោយកងសាយភីប្រយោជន៍នឹងមួយហ្នឹងដែលអាត្មាបានទៅជួយបង្រៀនជួយពយលធនការនៅអេសៀមរៀបប្រមាណឆ្នាំដែរ3 4ឆ្នាំដែរតែកំណើតអាត្មានៅព្រៃវែងនេះទេអាត្មាមិនមែនឆានបាយអ្នកអេសៀមរៀបទេអ្នកព្រៃវែងនេះទេអ្នកចាំដល់ពេលទៅធ្វើប្រយោជន៍ធ្វើឯនោះវិញដល់ពេលនៅក្នុងឆានបាយឯនោះឡើយមកធ្វើប្រយោជន៍នេះវិញនៅក្នុងទីណាក៏ដោយក៏នៅតែក្នុងសង្គមយើងអញ្ចឹងខ្ញុំប៉ះអ្នកស្រុកខ្លះកំណត់មិនល្អទេកំណត់ខ្លីខ្លីខ្មែរយើងក្បាលរាក់រាក់អញ្ចឹងបើញោមសម្លឹងមើលពីភាពចាំបាច់សម្រាប់ផ្នែកអាត្មាអាត្មាថាលោកសពថ្ងៃក្រៅទៅពីរឿងរៀនអត់មានអីត្រូវធ្វើទេអត់មានអីត្រូវបច្ចុកបស៊ីអីក្រៅពីរឿងរៀនទេអត់ទេរឿងសំដែងធွားនេះមិនបាច់ទៅអំធំទេរឿងសំដែងធွားនេះបើសិនជាអាត្មាធ្វើអាចធ្វើបានវិញអាត្មាចង់មិនឲ្យចង់បង្កើតច្បាប់ឲ្យអ្នកសំដែងធွားទាំងឡាយនោះគឺដាច់ខាតមកយកលុយបណ្ដោយតើអ្នកស្មោះត្រង់ក្នុងការបញ្យលអ្នកស្រុកមានបានគ្រប់ទៅតាមមកខ្លួនទៅប្រគេនទឹកសតបើញោមធ្វើយ៉ាងបានញោមបងធំញោមតាមផ្ទះចាប់ដើមធ្វើអញ្ចឹងញោមនឹងរកឃើញធម្មកថាពិតហើយលោកអង្គណាដែលអញមុនហើយនៅទៅមកទៀតទាំងតែបានអីសោះនៅទៅមកទេអើប្រកាសហើយម្ដងពីរដងគង់តែដឹងញោមចង់ដាក់បោកឬមិនបោកញោមសមាទានគ្រប់គ្នាបងមុនលោកគឺប្រគេនទៅទឹកឆាន់ទេប្រគេនទៅភេសជ្ជៈឲ្យសម្ដែងធម៌ចោះតើនៅសល់ធម្មកថាដែលអាចបញ្យលធម៌នោះមានប្រមាណក្របប្រមាណផ្លែអញ្ចឹងណាញោមបើសិនញោមធ្វើយ៉ាងបានញោមឥឡូវនិយាយយ៉ាងមកគេរករឿងអាត្មាទៀតមិនដឹងទៅប្រកបណាបានទេឧទោថាញោមកំពុងមើលអាត្មា90នាក់អញ្ចឹងញោមអាចធ្វើយ៉ាងបានកណាចាំទុកដើម្បីរកធម្មកថាកណាធ្វើតម្រងមួយវាពិបាកដែរយើងដើររាវថាណាល្អណាក្រក់ពិបាកមើលបន្តិចកណាមិនសូវប៉ិនរាវទេដល់ពេលយ៉ាងកណាធ្វើកត្រងនឹងផ្ទះហ្នឹងហ្មងឲ្យតែមុនលោកមកដឹងតែខារ៉ាបាវមកកំប៉ុងហើយនឹងទឹកសតមកដបហើយនឹងចេញបច្ច័យឲ្យមកដើរផ្លូវតាដូចគុនមកឬទេបើលោកនៅតែមកណាលោកនៅតែសំដែងអញ្ចឹងទេអាហ្នឹងហើយគួរចំណាំទុកញោមធ្វើតែអញ្ចឹងគ្រប់តែគ្នាញោមនឹងរកបានធម្មកថាល្អបណ្ដោយបាច់ចាំទៅតាមមើលកៃលោមចេះមើលណាធម្មកថាត្រូវប្រកបដោយធម៌ប្រមាណភាពជាគំរូស្អីបដិភាននឹងការបញ្យលទឹកចិត្តបរិសុទ្ធស្មោះត្រង់អីបបាក់រកកណាមចេះមើលកណាលេងតាមមកក្បាច់ធ្វើតម្រងទុកថារឿងមកសំដែងធម៌ទេកណាអត់ប្រគេនអីទាំងអស់ក្រៅពីរឿងប្រគេនទឹកឆាន់ហើយនឹងចង្ហាន់ឆាន់ធ្វើបដិសន្ធារៈសំគួរប្រគេនទឹកឆាន់ដាក់ចង្ហាល់ប្រគេនអីយ៉ាងឲ្យលោមសំដែងធម៌ក្រៅកំរាលប៉ុណ្ណឹងតើដូចគុណមកឬមិនមក
ពេលនោះខ្ញុំដឹងថាបោកហ្មងដឹងថាលេងពួកធម្មចារបោកនេះមួយដែលចាប់អាជីពសំដែងធោះយកលុយចាំប្រពន្ធនេះមួយសពថ្ងៃដោះប្រងព្រាតស្ដាប់ទៅស្លៀកពាក់សរហូតត្រៀមហើយវាជក់មួយម្នាក់អីមួយម្នាក់ហ្នឹងប្រងទៅប៉ោចប៉ោចទៅប៉ោចហ្នឹងអាចយើធោះហ្នឹងហើយសពថ្ងៃគេមានប្រពន្ធ2 3ឡើងសំដែងធោះហ្នឹងស្មាធ្វើទៅមិនរួចទេបើសិនជាទោះជាត្រូវសឹកក៏មិនទៅធ្វើចង់បើថានៅបោះចំជាបោះបើទៅទោះសឹកទៅធ្វើចំកាទេខ្មាស់ទៅមិនរួចពលធន់ចាំប្រពន្ធមិនចង់ហូហេតុពេកសប្ដាហ៍ថ្ងៃហ្នឹងបោះហើយបើសឹកទៅអត់ទៅហ្មងខ្ញុំភិកច្រើនសប្ដាហ៍ថ្ងៃចាប់ដើមចាប់ដើមមានគំរូពីខាងគ្រូបណ្ឌិតបណ្ឌិតមានគំរូថាម៉េចមានគំរូត្រង់ថាវាមិនសូវអៀនមានគេមានឯងផងមើលថាសឹកទៅហ្នឹងគឺមិនទៅផុតទេអត់ចាប់ជាតិទេនៅតែវល់របស់របៀបលោកបន្តិចរបៀបកោះបន្តិចនេះអាកដាលនេះគេថាម៉េចនៅលោកនៅលោកវិញពិបាកស្រឡាញ់ស្រីចង់សឹកចុះមិនសឹកឲ្យផុតសឹកឲ្យផុតបានអីរ៉ូស៊ីយ៉ាងអារបៀបនៅកដាកដាលចាប់ដើមមកចាប់ដើមដោះស្អីណាទេស្លៀកសស្អីកូកនេះបាទអាត្មាវិញចាប់សឹកអស់មកឲ្យនៅប៉ុន្មានក្រសួងធម្មការក្រសួងធម្មការឲ្យមានទើអញ្ចឹងឯងសឹកសឲ្យផុតបុកបួយផុតកុំមករបៀបអាលោកមែនលោកអាក្រហមផែនក៏ឲ្យបើកប៉ុស្តិ៍វិទ្យុរលុយនោះទើនៅត្រង់នោះឯងខ្ញុំចង់ដឹងហើយខ្ញុំដេកអាត្មាប្រាប់យ៉ាងខ្ញុំមិនចេះមើលទេតើធម្មកថាសំដែងធម៌ហ្នឹងចិត្តស្មោះត្រង់មិនអីមិនហ្នឹងខ្ញុំមើលមិនយល់ខ្ញុំវាមិនចេះមើលអាត្មាប្រាប់វិធីតែមួយទេមុនលោកមកបន់ទៅហើយប្រគេនទៅទឹកឆានតែប៉ុណ្ណឹងចប់មកចង្ហានឆាននោះបើម្ដងមកពីរដងមកទេបីដងមកទេនៅតែមកចាំទុកលោកនេះគាត់ឈ្មោះទុកមុនពេលណាក៏មកដែរមកសំដែងមែនហើយតែលោកមកទី1វាមិនទាន់ដឹងណាទី1បានលុយក៏មកទៅដល់ពេលលើកទី2ដឹងម្ដងនៅតែមកទៀតនៅតែមុនធម្មតាទេអានឹងអីឯងអានឹងប្រកាសជាញោមរកបានធម្មកថាឲ្យពេលនោះញោមបានស្ដាប់ធម៌លោកប៉ិតណាប៉ុន្តែសប្ដាហ៍ថ្ងៃអត់ទេមិនដឹងជាណានៃទេព្រោះបានលុយនោះខ្ញុំចេះតែខំប្រឹងទៅពូធម៌ពូអីចឹងហើយធម្មកថាប្រងព្រាតខ្ញុំសាកធ្វើចឹងបើមិនឆ្លាស់ឡើយធម្មកថាសំច្រើនទេបើនៅប្រទេសភូមាវិញខ្ញុំអាត្មានិយាយប្រទេសភូមាប្រទេសភូមាអ្នករៀនដែលហៅជាធម្មកថាបានតោះតែឆ្លងកាត់ការដកពីសោតបោះអាចារ្យល្បីៗក្នុងប្រទេសគេសិនក្រៅពីនោះអត់អាចរៀនធោះឲ្យដើរពលបានទេប៉ុន្តែខ្មែរយើងធ្វើយ៉ាងកើតដោយព្រោះយើងវាខ្សោយទេភូមិមានអ្នកសម្ដែងធម្មប្រទេសប៉ុណ្ណាប៉ុណ្ណីភូមិធំជាងថៃផងអ្នកសម្ដែងធោះប្រហែលជាមិនដល់10អង្គធម្មកថាគឺយកអាចរកអាកំពូលកំពូលបណ្ដោយត្រូវការឆ្លងកាត់ពីសាលាផ្លូវរដ្ឋផងផ្លូវលោកផងមកសອບមកគ្រប់ឆ្លងកាត់អាចារ្យគេទាំងអត់ដកពិសោធន៍ទាំងអស់បានឲ្យឈ្មោះធម្មកថាហ្មងតាំងយកហ្មងគឺថារដ្ឋបាលរដ្ឋាភិបាលគេទទួលស្គាល់ថានេះជាធម្មកថាមិនលើសពី10 20អង្គនឹងទេហើយដល់ពេលសម្ដែងធម្មរងម្ដងខ្ញុំដូចហែប៉ាក់អញ្ចឹងភ្លុកទឹកភ្លុកដីអ្នកស្ដាប់វាងាយបានស្ដាប់ឯណាកាលមុនគេមកសម្ដែងធម៌នៅថៃអាត្មាធ្លាប់នៅវត្តចាក់ដែងខេត្តសមុទ្រប៉ាកានគ្រាន់តែធម្មកថាគេមកខ្ញុំធម្មកថាគេត្រូវមកសម្ដែងធម៌ហើយបានគេត្រូវមកអញ្ចឹងគេយល់ថាជនជាតិភូមិមាសដែលចេញមកធ្វើការនៅប្រទេសថៃនឹងច្រើនណាស់ហើយបរិស័ទគេនោះបានស្ដាប់ធម៌ពួកឯឡៃធ្វើការអញ្ចឹងប្រទេសគេនឹងគេបញ្ជូនធម្មកថាពីប្រទេសគេនោះមកតាមសម្ដែងធម៌ដល់ថៃនឹងខ្ញុំមកសុំដីថៃទីកន្លែងថៃនឹងឲ្យគេឲ្យសុំការអនុញ្ញាតឲ្យការងារគេនោះឲ្យក្រុមហ៊ុនគេឈប់សម្រាកគេរើសពេលដើម្បីឲ្យបរិស័ទរបស់គេមកស្ដាប់ធម៌ខ្ញុំមើលជនជាតិគេមើលគេខ្វល់ខ្វាយគ្នាបញ្ជូនពីប្រទេសគេហ្នឹងមកសម្ដែងធម៌នៅថៃបញ្ជូនធម្មកថាវិញហ្នឹងមកប្រទេសណាដើម្បីមកបញ្យលធម៌បរិស័ទគេដែលព្រាត់ប្រាសមកធ្វើការប្រទេសគេហ្នឹងដល់ពេលញោមឲ្យលងងេកហ្នឹងអាត្មានៅវត្តហ្នឹងដែរទៅលេងវត្តហ្នឹងដល់ម៉ោងគេហ្នឹងភូមិមាគេស្លៀកពាក់កម៉ាអីចងពងដូចខ្មែរអញ្ចឹងអាវត្តអញ្ចឹងស្លៀកពាក់សមរម្យមកឡើងភ្លុកទឹកភ្លុកដីមកឡើងផ្អើលថៃមកស្ដាប់ធម៌ប្រហែលហែប៉ាក់ថ្ងៃមុនចូលឡើងពាន់มันធម្មតាណាមកស្ដាប់ធွာយ៉ាងហ្មងហើយសំដែងធွာនោះតោះព្រឹកម្ដងយ៉ាងហ្មងបន្តទុយគ្នាក៏ធម្មកថាគេ3 4អង្គគេច្បាស់លាស់អញ្ចឹងខ្ញុំអត់មានអ្នកបោកទេភូមិមានអត់មានអ្នកបោកទេអត់មាននិយាយធោឲ្យប៉ាត់ណាប៉ាត់ណីចេះតែបោកទៅអញ្ចឹងអត់មានទេយើងបោះហើយមើលសភើ2 3ម៉ាត់ហ្នឹងតិញយកទៅថាអញ្ចឹងទៅបានលុយចាយអញ្ចឹងដែរយកមួយសបោលុយបាក់ដែរខ្ញុំអញ្ចឹង
ចឹងអាត្មាក៏ណប្រាប់ឲ្យញោមមានតម្រងមួយនេះបើរៀនឲ្យញោមធ្វើតម្រងតិចញោមចង់ដឹងណាដឹងញោមអនុវត្តបានឬបានទេខ្ញុំសាកមើលមុនលោកមកសំដែងធោះអត់ប្រគេនអីទាំងអស់ប្រគេននៅទឹកឆាន់ជាលើកទី1ទុតិយមបិលើកទី2មុនមកទៀតបើថានៅតែមកលើកទី3នៅតែមកទៀតអូនឹងប្រកាសនៅតែសំដែងធោះដដែលអត់មានអាក់អន់តពូនអីធម្មតាអញ្ចឹងញោមធ្វើអញ្ចឹងគ្រប់ទៅផ្ទះខ្ញុំស្រួលប្រយអ្នកបោកបោតបានទេពូទៅទៅអីមានអីទៅទៅមករលុយបានផងស្រួលអត់ខ្ញុំនឹងបានស្ដាប់ធោះប៉ិតបដ ாய் បណ្ណាគេធ្វើអញ្ចឹងតែបើញោមអ្នកស្ដាប់ញោមធ្វើអញ្ចឹងសាក់មើលទៅសាក់មើលបណ្ដឹងសាក់មើលបណ្ដឹងថាតើធម្មកថាប្រែថាអ្នកពោលធោះឬអ្នកមានចិត្តចង់ពោលធោះហ្នឹងតើមានមែនអត់បណ្ដាអាត្មានិយាយអញ្ចឹងគេក្ដៅក្ហាយណាគេរោគហេតុរោគលេះមកថាយើងនឹងស្អីណានេះទៅឡើយឯងនឹងវាជ្រុលពេកឯណាអួតអីយ៉ាងនេះជាដើមបណ្ដាថាអញ្ចឹងគេលោបើមិនថាញោមធ្វើតាមអីល្អញោមសាក់មើលញោមនៅក្រុងមុនអងណាដែលល្បីទៅញោមធ្លាប់មុនហ្នឹងណាហើយកុំប្រគេនអីសោះដល់មកប្រគេនទឹកឆាន់ដល់មកប្រគេនទឹកឆាន់ទៅចង្ហាន់ទៅវិញទៅថ្ងៃក្រោយមុនទៀតតែលេខទូរស័ព្ទចំណាំទុកតែចូលដឹងណាលើកទី2ទី3ហ្នឹងញោមធ្វើយកបានរោអ្នកសំដែងធោះឃើញពេលខ្លះយើងត្រូវប្រើវិធីអញ្ចឹងហើយលោញោមវាមិនចេះមើលមិនអញ្ចឹងពេលដែលយើងប្រគេនអីទៅលោកញោមមើលពីបុគ្គលហើយមើលពីតម្រូវការផងអាត្មាសម្រាប់ផ្នែកអាត្មាតាមឡានសម្លឹងថាឃើញថាលោកមានតែរឿងរៀនហ្នឹងអត់មានអីត្រូវធ្វើជាងនឹងទេរឿងធម្មកថានេះមិនបាច់គិតគូពេកទេខ្ញុំធម្មកថានេះមិនបាច់គិតគូអីទេធម្មកថាហ្នឹងពួកពិធីកម្មពិធីបន់មិនបាច់គិតគូពេកទេមិនបាច់ទៅខ្វល់ខ្វាយវាទេខ្ញុំគិតតែពីរឿងបដោតឲ្យលោករៀនសូត្រវិញល្អជាងដល់ពេលកូនអ្នកស្រុកទាំងឡាយលោកចេះដឹងបើលោកសឹកមកទៅក៏វាធ្វើការក្នុងសង្គមរបស់ខ្ញុំដែរអញ្ចឹងណាបើលោកបួលរហូតអាក៏បួលរហូតទៅក៏មិនខាតអីដែរបើលោកសឹកមកលោកទៅសាបព្រោះប្រយោជន៍នៅក្នុងទីណាក៏វាហោហៀរដល់ខ្ញុំដែរកុំគំនិតខ្លីពេកកុំអាកតិខ្លីបាក់ពួកនឹងវាច្រើនពេកដល់តែមែនទេបែងភូមិបែងស្រុកទៀតមិនមែនស្រុកភូមិអញណាទៅឧបត្ថម្ភទៅអីទៅក៏យ៉ាប់យ៉ាងនោះហើយបានអាត្មានិយាយអញ្ចឹងព្រោះមានអ្នកអញ្ចឹងមានអ្នកគិតអញ្ចឹងមែនខ្ញុំមើលពីប្រមាណទៀតខ្ញុំការចិញ្ចឹមលោកទៅមើលពីប្រមាណទៀតខ្ញុំឲ្យចង្ហាន់ឲ្យបាយឲ្យទឹកលោកមើលពីប្រមាណទៀតជួយគ្នាខ្ញុំនិយាយជួយគ្នាតាមនុស្សពេលខ្លះអាចត្រង់កតុយបានដោយសារគេរស់នៅដែលឥទ្ធិពលគេខ្ញុំមនុស្សរស់នៅដែលឥទ្ធិពលគេវាច្រើនណាកម្រមានអាណាឲ្យផត់ចាក់ឥទ្ធិពលគេឲ្យរស់ត្រង់ណាមនុស្សភាគច្រើនហ្នឹងតោះតែមានដៃចេះពីគេបានត្រង់យ៉ាងម៉ងមានតែ 10% ទេនៃមនុស្សដែលមិនចាំបាច់មានគេឲ្យត្រង់ខ្ញុំកម្រណាអ្នកណាដែលមិនបាច់គេមើលគេថែគេពុតគេអីផងសត្វត្រង់មិនងាយទេភាគច្រើន 90% នៃមនុស្សគឺរស់នៅដោយសារគេពុតដោយសារដៃចេះគ្នាគ្នាអាត្មាចង់និយាយពីអីចង់និយាយថាប្រសិនបើញោមចេះចិញ្ចឹមលោកញោមឲ្យបាយឲ្យទឹកទៅប្រគេនបាយប្រគេនទឹកទៅលោកមែនប៉ុន្តែញោមអាចមានសមត្ថភាពដាក់សម្ពាធទៅលើលោកដែរដើម្បីលោកត្រង់គឺថាញោមឲ្យលោកតាមរស់មករស់ទេឲ្យត្រូវប្រមាណកាលណាបានពិចារណាឃើញថាដីគុណលោកម្ចាស់ជាអ្នកបួសរៀនបរិយ័តឬបដិបត្តិបើកាលណាសម្លឹងមើលពីតម្រូវការឃើញថាចង្ហាន់មានហើយចីពោមានប្រើហើយសេនាសនៈក៏ល្មមជ្រកបានភេទជ្ជៈមានឆាន់ឥឡូវលុយថ្លៃសាលាមិនច្រើនទេសភើបិចកាលណាមានឲ្យហើយកាលណានឹងឲ្យតែប៉ុណ្្នឹងឯងលោកម្ចាស់ត្រូវការរបស់អស់នឹងជៀសមិនបានកាលណាឲ្យតែប៉ុណ្្នឹងអត់មានបន្ថែមបច្ចុប្បន្នស៊ីអីថែមឡានថែមលុយថែមពាក់ស័កកណ្ដឹងពាក់ស្អីទៅលើនោះណាមេដៃមេជើងអីទេអានោះអត់មែនជាតម្រូវការទេប្រសាពុតមិនមែនអនុញ្ញាតទេអត់ជាតម្រូវការទេកណាមិនចាំទេអញ្ចឹងកណាឲ្យតែតម្រូវការដែលមាននោះដឹកគុណត្រូវការធ្វើអីបើបើកសាលាបរិញ្ញាកណាឲ្យច្រើនតាមនោះញោមចាំបែបហ្នឹងញោមចង្ហាន់របស់ញោមឲ្យទៅបែបហ្នឹងឲ្យត្រូវដោយឆ្លាតឆ្លៀសឲ្យមានអធិពលលើលោកទៀតជួយគ្នាញោមមិនមែនថាឲ្យតែអ្នកបោះឲ្យត្រង់កតុយទេអាត្មាក៏មិនត្រង់ដែរសង្ហើយអត់ត្រង់ទេឥឡូវវាសាញោមដែរតែបានត្រង់ខ្លះនោះខ្មាស់គេខ្មាស់ឯងខ្លះទៅណាខ្លះទៅវាកើតចេញពីគំនិតរបស់ខ្លួនមកមិនមែនព្រោះគេទេអាចត្រង់ដោយសារខ្លួនឯងប៉ុន្តែចំណុចខ្លាំងដោយសារញោមដែរដោយសារញោមនឹងក៏យល់ដឹងធွာជ្រើនៅអ្នកស្អប់អំពើបាបវាជ្រើនទៅឯងនឹងវាក្រែងគេយ៉ាងដែរទៅវាបាយាម្នាក់យ៉ាងខ្ញុំលោកខ្លះដែលរស់ត្រង់កតុយបានមិនធ្វើខុសបានដោយសារក្រែងញោមហ្នឹងហើយហេសប្បាយមានអ្នកយល់ដឹងច្រើនហើយមានអ្នកតាមដានពីព័ត៌មានតាមដានពីសង្គមមានញោមដែលខ្វល់ខ្វាយពីលោកច្រើនណាដោយឥទ្ធិពលបែបហ្នឹងខ្ញុំព
Bê khá là miền chất khôi khá là mà đông mà cao chóng thơ có hiền thơ đài. Ất hiền thơ thì rất bà thơ có một thơ rương na hút hại đây, thơ rương tích tuổi. Để xa ở tế bồn kì. Mà nó rùa nó sẽ miền ở tế bồn chăng nhóm. Nhóm xa mơ mà nó không là vô lý khá nè, có miền ở tế bồn đó khá nè. Hãy bà đòi thơ tam chất tam cái lệ, nhóm cất thác cao ý khá năng sọc. À bạch miền cốc ná, dừng lấy cốc chào là. Lấy bà bọn ca phê chết, lấy cốc, lấy chụp bạc, lấy chụp bạc. Lấy ca hôn hai anh kia đó, nhóm xa cất mơ. Thơ giang tam mà tất bơ xót lấy khá. Bơ thật chào nó chào bánh sọc mong, nẹm lộp lộp bánh sọc, nẹm phật. Nẹm lộp những cái mà xả rây mong, thơ tam cái lệ, mà năng bồ bà ná đấy nhóm. Và nó bây miền cốc, phong miền chụp bạc, miền chụp bạc, miền bà lê. Miền ạch nhà, miền ấy mà phong thơ, miền thoa bà dô, miền nẹ prai, miền mặt đất, miền kê nẹ bồ tô. Nhóm vì xâm phiệt mùi hơi mùi tiền tới bàn thơ, mà nó dưng rút tròn nhóm, tròn của tôi. À nóng giống này. Nhóm chính châm lốc, tòa thì nhóm nó chết thơ khô này ở miền ạch tì bồ lơ lốc đài, bàn nhóm anh châm lốc tròn. Đấy con cả nà đó ai xe anh bình năng tế, cả nà bơ bì đầm rơi ca mà nói lươi bình năng tế. Chắc nè, ta lươi bình năng ọt bàn, ọt xóm chính nợ bù. Đã bê chắc nhóm lốc nẹ bùa thêm vào má nó, miền ấy cài bì rừng riêng phạt đầy giác năng phạt đầy bạp. Ọt miền bê về lìa nà thơ rộng làn bộ ổn khía tế. Từ thơ ấy bơ nẹ sọc hiếm ỏi vòng. Biên bà giang chắc nhóm. Văn đầy xa bồ đầy sạp dương vì ọt chê, vì ọt chê lý hạ thơ bọn mình bỏ gọt đầy bà nhá, mình ai chính châm lục ở trong của tụi bạn. Dây ta lọc mà với nhà thơ má của bông thành dây bì rương châu bà đà bà xá nha. Rương châu bà đà bà xá nó cứ mình mến chia bọn đài bà xám phút ăn ở nhà tê. Vì chỉ chung môn đây vì nơi cho cam bà nọc nhôm. Châu bà xá nông. Nhớ cái đó. Ai tròn nhôm cực thẳng cho địch con cả này dọc tiền dọc ấy từ bà kênh lốt. Ta phải khâu ấy ấy, ở miền khâu ấy tế nhôm. Bà nhôm bà nật mươi chê tà nạ bà nhôm cơ nhạ. Cả nà chọn ai bà lưu đó lốt lốt khoác hát. Mình khâu ấy tế, nhôm bà nật chất bọn bà nhôm mơ. Ất khâu ấy tế, dân nhôm ao ấy tế cho. Hào chọn hào chung mô thạ bọn châu bà xa và hào tư. Bởi vì chọn chung mô dân tà hồi. Lúc nhôm cả nà thử bọn chọn thay châu bà xa nhé. Bạn là tầm khăn nhôm bà nật mươi chê tà nạ bà nhôm ạ. Hãy nâng mơ bị vật thổ để nhóm áo nâng tao xâm rạch tới chìa bà giói thế. Một cô nâng cù áo thế. Vì trời tầm rơi ca thế hỏi. Lâm môn bà màn ọt. Trời mơ bà màn tiết. Trời cơ rừng bà màn nhóm mà thamàn dây mà trô xa tiết. Bên đây nhóm bà thoái tiết nhóm. Nhóm bình đất mơ rừng bà màn nhóm. Bà nhóm thơ bàn tăng bà màn nhóm. Ca thơ bòn bà nhóm chơi liha. Bên đất mơ chật. Áo chứ bà lóa. Thật chật ấy. Chật sẵn cửa. Chật chuối. Chật ở số. Chật ở nất. Trời miền. Vì nất mơ vật thậu, ào tới mạch đài. Tớ chỉ tục, tớ chỉ tù đấy. Mơ bộ cô là phong, không chơi thành chậm. Mơ lòng phí tầm rơi ca bó kê phong, bàn bị xòm. Nẹ bố hình bạc là giặt. Hồi nhôm tớ co sang ấy, co sang là bông bọt. Lúc tớ xí ấy là bông bọt. Co sang lịch bọt, co sang thôi. Chắc nha. Nhôm thầy thì là nhôm tư xây khuyên bè bởi hìa. Cọt xà la. Từ thế bởi lúc mình rõ ra lúc nâng bán phần. Ở ta rơi ra cá thì lúc bán trái đi cú cầm nú. À nà xì cầm nú bán bởi lúc phá lôi riêng cơ tư rừng cầm nú. Thấy chăn nằm chăng đập bình rụp mà mê cho cao chú cháu khá thó nâng. À nà xì nó. Bà mà nụ cầm bông ra cá riêng này. Mà nụ cầm bông lưng gông bình sọc này. Ra cá ổ bà thom lôi riêng này với nhỉ. Mày từ chấm này lường chóng. Từ ta mà cha ngất chân và ta mà thma với nhà thma bao miên trá thì bởi dân chìa thma. Thầm ai thơ bán mà ở miền cha thì. Bố thầm ai phải làm miền cha phong. À cha nó mình cực khí thế thầm ai dây nạc là. Nó à cha đây miền khá luôn nó cũng chê. À cha đây miền khá luôn cũng chê tạ đạ. À cha nó đã bỏ bằng phá lan. Tại mà đồ. Bằng phá lan ca dô bỏ nạc sọc. À cha nó. Bà công miền là cha vọt khá là thầm ai thả lò bình. À cha nó miền rừng miền ai chơi đơn nó nhôm. Nhôm mình chấp bà hai thầm ai để thầm ai chơi đơn vọt. Miền rừng miền rào chú lô chú môi lô đá chá nà cổ rụp lô bà gọt chí hết thế. Hãy miền rừng ấy cào bởi rừng lôi rừng cả nó. Nàng gọt thờ rô sợ ấy gọt thờ prăng sợ ấy gọt. Thả mô vì bàn phải giói nóng ai mà chạy thật chuộp nó. Tại mà mình cổ bà chá để chá có lạc hồ lo nhàng mình. Gọt miền ca chạy đừng. Gọt chùi bùng bài đã sợ dô trừ. Tại phía chứ đơn mến ấy, dạ bà. Bà chỉ ở thơ ma vinh mà thơ ma mọi miền chá thế.
hỏi nhôm mờ lắm pi tầm rơi ca mờ vì bao màn tiệt đặt màn dây pi bị thiên châm lốc nhôm ao mà làm mồm làm bay cầm ao luôn về chừa chừa được nông vật thổ cam chui khi này trong nhôm nhôm mờ ca châm sạt mà pi nào để kê đã bay sạt xí kê men ao sạt tối xí bay thôm mày ca nào dương chơi ta đã bay tới được cài bị xí mà tam tầm hơn bao vía vì score bao màn đi tôi bị xí bao phố tôi bị khôi riêng á côn cài khôi riêng tôi bị bao phố ngoài bắt từ là bây giờ nhận đã để chia cái đã bài tích mà đong về xong của bà con sky nắng háo có về để việc thông láng của đạo việt si là tăng đập vậy bàn riêng bà sky đang lo nè tham mình dây đội mình dây thalo sky này nhóm tiếp tiếp tới dần về tới mò cái thai chế lô tiết nên cũng chưa ta cạnh mua mà bàn chế lô cái từ chế lô ấy lô đây này còn trong dây tiếp tiếp với nhóm bàn sẽ đạp ở nhóm bàn vô là bằng anh về đây mọt về thông giảm dương ao thông về từ tam còn lang nữa chậm bài nông bàn trơi nhôm là về sọc thay lục nơi chuột đòi toàn há thắm của bên đông miền toàn há chứ là về nhôm chơi là về chôn liệp sạc đã từ bồi như lục từ lục khôi ở thế này khôi khờ luôn ai đòi tầm bền tên nâng cao cầm đất thắm này nhôm tới chỉ lục hay sạc lạnh luôn trên kho thì được lạnh ngọt bộ lục là lạnh ngọt à lạnh dễ lạnh nhiều lạnh dễ à chui bị vô thoa quạt phong hỏi quạt châu luôn cũng ấy bao quạt người ta giặt ngọt cái tập hình ngọt nó mong lùng แบบ ปรัง รู้ ดอ นาม ดัง ให้ คลาย แต่ เรื่อง งอบ เห็น ใจ ติ อ่า เรื่อง งอบ ไป ชิม รวย ติ ยัง มี มัน ปรารถนา งอบ ติ มี นานา ปรารถนา งอบ มัน มี เจต มี ให้ หน่า งอบ ยัง ใจ เรื่อง เข้า เรื่อง ตรึง ใจ เรื่อง มี ประโยชน์ จัง เป็น อุ้ย น่า ตะ งอบ ติ ถมาม สลาย ติ สัตว์ บ่ ตรึง ใจ เรื่อง ตรึง สลาย ติ นั่น ตะ งอบ ไป น่า ติบ่ตามมันจัดนั่นบ่อาจช่วยสังคมบ้านเอาง้อก็ง้อได้ง้อเพลียมาหน่อยมันมีไอ้เตยสดายมันนั่งจะปรังปลายจะหน้าปีไอ้คนในยังยัยไปยุ่งบริษัทก็เขาก็เตยไปช่างจะมวยกับนัดก้อนไปช่างจะมวยกายยุ่งบ่เนี่ยคลาสไอ้ทำมีเรื่องระคำระกองติงตัวมันใต้ไปเตยเถื่อนอย่างนั่งคุยแต่เพย์เรื่องแต่ง้อมันโลคลาเกิดครูนผู้เนี่ยเรียนเอาไปทอมพลานึงประกันครูนเป็นเต้นอยู่อุปาเตียนทอมเราดอนเยธาคมหรือโวลเลยต้องอ้อคมโจรมน้องดิโยบายคมกดเรื่องปฏิคมกดไอ้กีตาร์เยอะนะกีตาร์ในนาประหยัดเมียนเรื่องเมียนรายนั่งใส่ยังใจเรื่องเข้าเรื่องตรายใจเรื่องไอ้มนุษย์ล้อต้องเข้าเรื่องการไอ้ไอ้นาตะกุยตะเมียนเรื่องบางใจยังมีผมมาสร้างเนี่ยสก๊อตไปใจเกมเมียนอยากกร่อยนะยังเจตเกิดทักแกกร่อยยังกีเมียนให้เมียนพอลบอกเกได้นะมาไปยังเราเรื่องไอ้เข้าถนนก็ถ้ามันจะเกี่ยวเรื่องยังก็บอกมาเรียกกรอบไหมเอาแต่ยัยได้ดังตะเคียนเราเรื่องไอ้ยังนี่เบนตียัยตลอดมาเว้ยโยมาธรรมะกับปงตาจองยัยไปบนโจภาษาเนี่ยมันบนโจภาษาท่ากาโจไปภาษาเนี่ยมันเบนเชียบนได้ภาษาปุ่นเอาในญาเต้ภาษาปุ่นมันบานสำนัยชุมบนเตยโยมบนไอ้บนไอ้ภาษาปุ่นบานสำนัยจีมีเรียนบอกภาษาปุ่นนะป้องยัยแต่เรื่องเจตนาให้นั่งประโยคโยมจำปีนั่งกระซามปุ๊ดอัดเมนยัยเรื่องชิมุบอนไอตีโจบซากระทันบอนพกาดสมัยซามกีดับบันโจบันไอ้นักเรียนมันยัยตีธรรมาธนีอัดเมนตีธรรมาศักษาเจริญอัดเมนยัยตองกระซามปุ๊ดยัยแต่เรื่องเจตนาหนังประโยคแก่ใส่ได้เจตนาฟองยัยเรื่องเจตนาดอกจัดจองเอาไอเกจองแหลบบอนไอเกให้ตัดเตียนเวรเตเจตนาเวจับบาปหาตัดสลดอกขาดกันเลยหาทสมาธิมุติตาบังเอาแต่ดำใบจุยจิโร่ดำใบโบชีจุนเตยหาทาประชาชนนะควอลควายนึงเก้จุยบรรดาเก้หาทาประเยบิจักใหญ่วิจิตนาต้องอ่ะนะฮวงไฮเป็นโยลเก้จองไอเก้พลูสฟ้าหาทาทอมเตศนาสนับปิจารณาเชื่อเจ้าตะนองสดได้รอหาทาสัตย์ตรวจจำเรียตัดเทะบอกลุ่นกำเอาวิสาอุโมงหาทาตัดเทะจูคำเมียจองผมเรียนจนเตยนะโอเคการจิมนุลอ้อหาท้าปัดเตเตียนเตยอ้อเป็นเจ็ดจมพุสได้ล้อบอกแกหาท้าปัดตาหนามูตันเดียภาษาปนเย่แต่เรื่องเจตนาดิหายในเย่ปีเรื่องประโยคแกตาในไอ้พิจิยมของกาเทเวนประมาณจัดบ่อเนี่ยปนังเนี่ยรุนกายบ่อเนี่ยเทเวเตวีประมาณขณะจัดบ่อเนี่ยปนังวิรุนวิจาบ่อเนี่ยเทเวเตประมาณบกโกลบกเพศเนี่ยตาจีไฮเอาในไอ้การเจตนาโดยมันได้บอกกฎแบบนี้จะให้เอาเนี่ยไอ้เมียนเจตนาโดยมันได้ให้เมียนประโยชน์แก่โดยมันได้ประสานปนยัยแต่เรื่องยมจำนะประสานปนอ่อนยัยเรื่องชุมพรบอลเตยยัยแต่เรื่องเจตนานั่งประโยชน์แก่
និយាយតែប៉ុណ្ណឹងគត់ហើយរឿងឈ្មោះបនយើងអ្នកដាក់យើងនេះយើងដាក់អានេះដាក់អានោះរហូតដល់កើតការកំណត់ថាត្រូវតែអញ្ចេះត្រូវតែអញ្ចោះយល់ទេហើយវាជាប់ដុសស្នាមមកយ៉ាងមកអាត្មាអត់អីនិយាយទេខ្ញុំអាត្មាអស់មានអីនិយាយអាត្មានិយាយតែប៉ុណ្ណឹងថាសន្តានាមួយដៃគុណមិនឃើញលោកចូលមកសោះមិនកូនចឹងទៅវិញលោកចូលអត់កើតហ្នឹងថាសន្តានាទល់មុខគ្នាចេះអាបើកឆាតសន្តានាបើកប៉ុន្តែលោកមិនលោកសឹងលោកបាត់ហ្នឹងញោមអ្នកចូលរួមមើលខ្ញុំអាចសាក់សួរបានខ្ញុំអាចសាក់សួរបានអាត្មាវាមិនទាន់ងុយដេកអាចចូលរួមសាក់សួរបានមកសំណួរពីរសំណួរអីបានមើលខមមិនរបស់ខ្ញុំតិចខ្ញុំ